anh nâng cái bắt tập sau thì mình thiên trong khu quan tông tạc phi tạc miền đèn slide LCD projector lấy gì nhé, lấy nắp chua che đấy, nắp chua đó, chua mà sẵn, con nó biết là cái chua đó cả, đó chua, tí để chua, thấy này là đào thấy thâu anh nuốt này sao thợ bọn kia cái tạo kiểu là so chân ấy đắng nhá
នេះស្អីតើភាពវានេះសម្ងួតវានេះសាមកសាមកគ្នាតើខ្ញុំថាតែបាត់ឃើញអីជឿមើលនេះអីចូលយកមកដែរហាអីគេមួយផានអូហ៎មួយផានទេថប់ផានមកអីទៅផានមកមួយផានគេនៅទីទីទៅអេឥឡូវបើជាមួយចាIt is not accurate. On the digital one, you put this on it in 4 seconds. This one, in the list that came to the school, chemistry should have a digital one. Should have. Have you got a list of the chemistry? Yeah. Just check. Does it ask for a digital balance? អូណាមានអីគូហ៎នេះមានមាន check all the things Yeah. There should be. Yeah. Okay. All right. All of these taken out. Yeah. All right. Okay. All new. Yes. Very good. Is this all new? This one? Yeah. new equation last Or pH meter, yes. Very good. Blankets or coats? How many coats? yeah 10 this is old Five. old uniform Five. this is old uniform How many? 10 maybe 10 yes five Yeah. They're very useful for teachers. how many Very useful for teachers because a chemistry teacher, if you were wearing some clothes that cost a lot of money, chemicals are very damaging. These, you should wear them. yes And if there are not enough, ask the school to buy more. They're very important. yes Okay. What else? Burners, gas burners. Oh, yeah. Good. just we have the time not chart Có rồi kìa. và là the phone nè chưa no mẹ này nó tụi mình ăn luôn Yeah. Okay. Cái gas bên này. ơi được chưa mẹ này Anh là cảm ơn đi đâu ở miền ấy khác. có số 1 2 này có cả rồi Just I will say a few. đã cho bên nhà I will say a few general things, and my colleague Sam will translate. First of all, well done. Many schools have not organised their lab. yes So to you, yes well done. ចឹងគាត់ចង់បញ្ជាក់ថាអ្វីដែលគាត់ធ្លាប់ទៅសាលាផ្សេងអត់បានរៀបចំល្អចេះទេអញ្ចឹងអ្វីដែលគាត់ឃើញនៅសាលាគ្រូគឺបានធ្វើបានល្អគាត់អបអរសាទរតែបានរៀបចំមានថារបស់នៅសាលាផ្សេងរបស់គេឲ្យប្រហែលគឺនៅក្នុងប្រអប់ទាំងស្អាតទាំងអស់បើទេសាលាគ្រូបានរៀបចំទុកដៃបានប៉ុណ្ណឹងគាត់ថាល្អមែនទេ
Now, first of all, chemistry, as you know, is made up of sections. So, when you come into a lab, chemistry, you should be able to find anything you want in 1 minute. Chẳng tôi được của ban đơn ấy của bariên kim bí cứ nhiên là xong đẹp vì sao xong đẹp kim bí tra phải tra nhà mình chẳng chỉ cô ca nông ca cô pro ca trong vật tôi bị sao nơi vật tế kế vật tế quát nè tại nè người dân nhiệt theo là cô đại tra vật tôi bị sao cô té ai tôi đô xong đẹp từng ngón nắng nó không vật tốt nắng cứ đâu không càng mua nhiệt tiền ngoài ra trong bộ xong rồi đi muối dân tân thanh đâu nào mà là mua tí miền tàu bộ phải nhấn tân đâu nã miền trên này chính chị dân chị nè tân ngon càng so tân sớt cư dân anh tân ha xong đẹp ná đâu nã họ luôn là mua tiền với thơm mấy bạn tân chấn và bật lát cái nên này rồi anh ấy thì tôi quan về dịch tung tư này chứ là bây giờ con trong đo dùng bó đó rồi dân chặt đào đêm trong đó là mình tới quần tái dân thụ của đồ kia và là đồ bói nhưng còn làm đúng đồ bói còn làm đúng bây giờ dân trong thầu ca là con na đại trả tôm thì nấp cái dân tàu hồ mà tôm năm một chán mà in a lab there is room, but they must be labelled. Now, chemistry has about 8 sections. 1, glassware. All the glassware should be in one place. Some labs have no rubber tubing. You know the rubber tubing? Some schools do not have it. If there are certain materials you don't have, talk to the head of the department. Chính vì tôi tới ca đêm trong ở tôi sau khi mi nó cứ cái thương mấy đại cầm nắm này xong rồi đại dân nó phải mang cùng bảy pro một khe trên đó và ta họ lại biết cái dân tăng là spare nó phải cào bị sợ tâm cào mấy cái là cào và cào em xem nó là cào mà nói là cái đó là 4 từ ta không hiểu đó luôn hay cho tôi cay luôn và chắc ơi ta phải thêm cay là dân tao đẹp bởi vì sao tức cái dân tục mà tôn như từ nắng chụp nắng nắng một hết chrome xong đẹp đi mùi vậy đấy mà on glassware, it is useful, for example, test tubes, to have the test tubes in boxes rather than collecting 20 test tubes. If they're in a box, it makes it easy. Bông xa bông xa chứ là có tặng trong làm việc hỏi tặng kịp off về mình ba cô đặt chụp off tại miền lục bia của mấy căn nghe gì đâu ok này trên trong bài bọc phải nó của con sơi ba rồi For example, test tubes here. Yeah. And when you are finished, you can count them. Are they all there? And bring them back. dạ đẹp trong đã tự đặt đi dạ cho nên là tí mùi và tí phí Number 2. Let's say useful is metals like sodium, lithium, potassium, aluminium, magnesium metals. Keep them together. dạ lo hại Metals. sợi nhôm lo hại There's a particular name for đi them. cho cô đã show mấy Alkali tạ metals, what metals will đặt be. cái bài cái này chứ một tới cái lỗ khác tặng đông từ mà Another section is called acids and bases. Acids and bases together. Okay, Some that salts, acid, bases, salts. đâu phải là xí đây thế là set băng ấy là set là nơi băng tại trong ok và bạn bay nó chẳng những đồ kia rất là đông những đồ There's a section in chemistry
acid-base, it's called separating mixtures. For example, if you had sand and salt separating things, that equipment keep it on its own, separation of mixtures. សាច់ Separating សាច់នឹងជាតិអីព្រោះយើងងាកចេញពីគ្នាកុំឲ្យវានៅមួយគ្នា ប៉ុន្តែគេហៅអីវិញជា លបាយ ជាក្រុមវិញជាក្រុមអីវិញណា ជាលបាយ លបាយលបាយចាំបាត់4ទេណាបាយ anything to do with atomic structure, like atoms, molecules, you know those models អាតូមិក that come in គំរូអា boxes. តូមគំរូអាតូម Yeah. បាទគំរូអាតូម Yeah, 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 yeah. អូ Yeah. This is old This is all this new one Very, very ចឹងមិញនៅនេះនៅនោះចឹង អូខេ និយាយឡើងវិញអត់ទៅទៅណាហើយបិទផ្លាកទៀតទៅ very, very useful. Other part of chemistry. Okay. pH method test Another section would be anything to do with heating. For example, you're heating metals. You're getting small porcelain boats. Anything to do with heating, or Bunsen burners or gas burners. Heating. Keep those near each other. Like some gas burners down there. Yeah. Burning. Anything to do with burning. ចំហេតុចំហេតុ បាទកំប៉ុង បាទដាក់ដុំតែហ្នឹងនិយាយខ្លះ មានគៀនមានចក្រាក់មានកំប៉ុងគៀនកំប៉ុងអីគ្រឿងបាទ អូខេនិយាយបាទ មានអាចប្រចាំពីនេះស្មាំពីហ្នឹងណា បាទយើងយកទៅចូលបាទតែយ៉ាងគេចូលតិចតិចមកហើយគេដាក់តិចតិចតិចបាទចឹងហ្នឹងប្រភេទហ្នឹងគេដាក់ដុំទៀតទៅបាទ6ប្រភេទហ្នឹង A section on chemistry as well. It's metals, but they're special metals. Metal plates called copper and zinc plates. Keep those together. They're used for electrolysis. Copper and zinc. Some schools or labs don't have them. Copper and zinc should be kept together. Or anything to do with electricity and chemistry. សាំងសៃ Right. សាំងសៃ សាំងសៃនឹងកងដែង For example, zinc, copper, yes you know those batteries, the voltage. I've seen them variable voltage. They give 2, 4, 6, 8 volts. Have we got one? If you don't, the physics have lots of them. អូខេ One box, very good, and have connecting wires. Yeah. They're very useful in chemistry. If you don't have one, physics have, I think, 6. គាត់ចង់និយាយអំពីសេរីសកម្មភាពរបស់លោហៈណា បាទ មានដូចជាទងដែងសង្កសីហ្នឹងយើងគួរតែមានដាក់វាម្ដុំដើម្បីយើងសំណក់ប្រាប់សិស្សពីរបៀបប្រើប្រាស់លោហៈសកម្មលោហៈសេរីសកម្មភាពរបស់លោហៈណា ហ្នឹងហើយដើម្បីយើងស្រួលក្នុងការធ្វើពិសោធន៍ទេ អូខេ ហ្នឹងហើយ Okay, using the lab. ចឹងគាត់ថាសម្បូរនៅក្នុងបន្ទប់រូបវិទ្យាហ្នឹងរូបវិទ្យាមានច្រើន ទៀតអាចផ្សេងពីបន្ទប់រូបបាន បាទ បាទ This chemistry lab is here. Use it. In some schools, they are built, they are not being used. Use it. Now, a few things about using it. Can you There should be 24 of students. ចឹងគាត់ថាឥឡូវយើងមាន 1, 2, 3, 4, 5, 6, 7, 8, 9, សំភារៈសោហើយ ថាអី about 19. យ៉ាងហោចដាក់ដល់24ហ្នឹង គាត់ចង់និយាយថាវិស័យគាត់ចង់និយាយសារគាត់ចង់និយាយថាសាលាយើងឥឡូវយើងមានបន្ទប់ពិសោធន៍គេកែច្នៃហើយហើយយើងមានសម្ភារៈហើយអ្វីដែលយើងត្រូវធ្វើបន្តគឺប្រើវា បាទ ប្រើវាពេលគាត់ចង់និយាយប្រើវា And
ហើយមានចំណុចមួយចំនួនដើម្បីប្រើវាបានកៅអីនេះទូទៅគាត់ថាមាន24ប៉ុន្តែវាអាស្រ័យលើចំនួនសិស្សរបស់យើងមានច្រើនទេតែយើងដាក់បានច្រើនដល់ល្អអញ្ចឹងណាបាទមិនកុហកថាស្តង់ដារ24ហ្នឹងណាប៉ុន្តែជាទូទៅគេដាក់24ទៀតទៅ because you all depend on each other, a few basic rules. If you use this, when you are finished, put it back. So that when you come in the next time and you are looking for this and it's down there, you have 5 minutes wasted. All the students are... Put it back where it's very simple, but it's so important. ចឹងជាគោលការណ៍ដូចយើងរៀបចំណាត់ថ្នាក់សម្ភារៈយើងមិញដូចគាត់រៀបរាប់ប្រមាណ8ចំណុចមិញហើយ យើងចំណុច ជាគោលការណ៍ប្រើហើយទុកទៅឡើងតាមដាប់វាវិញ យកពីកន្លែងណាដាក់នឹងវិញគ្រូណាក៏ប្រើអញ្ចឹងណាកុំឲ្យប្រើឲ្យទុកកន្លែងផ្សេងអ្នកទៅហៅទៅមកវិញឡើងវិញអញ្ចឹងយើងបាយជាប់ឡើងវិញអញ្ចឹងជាគោលការណ៍យកពីកន្លែងណាប្រើហើយយកទៅដាក់កន្លែងនឹងវិញ if you have more than 24 in a class, more than 24, more than 24, make sure that they all can see what you're doing. For example, if this is too low, just make sure everybody can see. Understand? Everybody. ចឹងដោយសារទំហំថ្នាក់រៀននៅស្រុកយើងមិនដូចនៅប្រទេសផ្សេងដែលមាន20ជាងឬ24ទេយើងដល់បានណាចឹងបាទចឹងយើងរៀនខុសគេទីដោយសារចំនួនសិស្សយើងច្រើនចឹងបើសិនជាគាត់មកទៅពិសោធន៍យើងនឹងពិបាកគ្រប់គ្រងទីដោយសារកន្លែងយើងមានទូផងកន្លែងបងគ្រប់ប៉ុន្តែអ្វីដែលយើងអាចធ្វើបានជាគ្រូទឹកនាំពិសោធន៍ហ្នឹងគឺធានាថាកន្លែងយើងធ្វើបង្ហាញពិសោធន៍ហ្នឹងគឺទាំងអស់គ្នាក្នុងបន្ទប់ហ្នឹងអាចមើលឃើញកុំឲ្យគួយនោះបាំងក្បាលគ្នាអីមកមើលអត់ឃើញអាហ្នឹងគឺខុសគោលការណ៍ឬក៏អាទុកនេះទៀបពេកយើងមកអីកលធ្វើម៉េចឲ្យអាការធ្វើពិសោធន៍យើងឲ្យសិស្សគ្នាមកមើលឃើញអានេះជាគោលការណ៍ You are all part of a team. If there is a piece of equipment like this you don't know how to use, ask somebody else, ask a colleague. Yes. If they know it, they will be glad to help you. Some of the equipment here I may not have seen before. If I don't, I will ask. គាត់ចង់និយាយថាជាទូទៅធម្មតាយើងអត់ដឹងបច្ចេកទេសក្រុមរបស់យើងដែលគីមីគ្រូដូចគ្នាអត់ទៀតអញ្ចឹងមានថាលោកគ្រូទាំងគ្រូមានចំណេះដឹងផ្សេងគ្នាយល់ដឹងផ្សេងគ្នាអញ្ចឹងនៅក្នុងនាមជាសហការីឬក៏មិត្តរួមការងារក្នុងអាជីពហើយនឹងមុខវិជ្ជាដូចគ្នាបើសិនជានរណាម្នាក់ត្រូវការអ្នកផ្សេងជួយស្នើសុំឲ្យគេជួយឲ្យមានគេហៅបុគ្គលធម៌ការជួយចែករំលែកចំណេះដឹងឲ្យគ្នាទៅវិញទៅមកជួយគ្នាទៅវិញទៅមកនៅក្នុងក្រុមការងារជាមួយគ្នា This is probably the most important role of all. Do not do an experiment with students unless you have done it yourself. Do it here quietly. Don't do it for the first time in front of students. បាទអញ្ចឹងជាគ្រូវិទ្យាសាស្ត្រមុននឹងយើងដឹកនាំពិសោធន៍ធ្វើវាបានមុនសិនមុនបង្ហាញទៅសិនគុំខ្លួនឯងបានសាក់បងធ្វើផងហៅសិនមកមើលធ្វើទៅបានធ្វើខ្លួនឯងធ្វើចេញអាចថាវាមានជាគេហៅអីយើងធ្វើវាតាមបាទយើងនាំសិស្សមកដែរបើជាគោលការណ៍មុននឹងពិសោធន៍ទៅឲ្យសិស្សមើលឲ្យសិស្សអនុវត្តយើងធ្វើខ្លួនឯងសិនបាទធ្វើខ្លួនឯងសិនថាវាដើរវាទៅមិនវាល្អជាង
យើងធ្វើអត់តែបានអត់បានខ្លួនឯងហើយយកអាហ្នឹងទៅធ្វើឲ្យសិស្សនឹងនាំសិស្សធ្វើអញ្ចឹងណាបាទ An example, hydrochloric acid. This is concentrated. It can be dangerous. Therefore, if you want to make this less concentrated, we add water. But we never add water to this. Why? It splashes up. You could burn your face. Add the acid to the water. But again, do not do it in front of students. Practice yourself first. Okay. នេះគេហៅគេ acid chlorhydric បាទ ជា acid ដែលគ្រោះថ្នាក់ខ្លាំង វាគ្រោះថ្នាក់មែនទេបាទអញ្ចឹងពេលធ្វើវាមកយើងចាក់ទឹកចូល ដែលផ្ទុះដោយសារកំហឹងវាខ្ពស់ វាអាចធ្វើតែយើងប៉ុន្តែរបួសទឹកហ្នឹងអាហ្នឹងយើងយកទៅចាក់ចូលទឹកទេអីអត់អីបាទប៉ុន្តែទឹកយើងចាក់បាយកាប់ហើយនេះប៉ុន្តែគាត់ថាអ្វីដែលពិសោធន៍ចាក់តងរឿងមានអាចមានកត្តាគ្រោះថ្នាក់អញ្ចឹងយើងសាក់ខ្លួនឯងបានមុនសិនជាមុនសិនធ្វើទាំងអត់បានសាក់វាអាចប៉ះពាល់សុខភាពរបស់សិស្សដែរអញ្ចឹង If you're in this lab and you need something from next door, don't leave this. Okay, Ask a student to go. Because if you leave and an accident happens, there are problems. The worst examples I have seen in my country is you go into a preparation room, nobody in the classroom, no teacher, a student maybe spills acid on themselves, you are responsible. So, if you need anything, be prepared, have it, send somebody next to you. អញ្ចឹងជាកត្តាសុវត្ថិភាពគាត់ចង់និយាយថាបើសិនយើងជាគ្រូដឹកនាំពិសោធន៍ហើយសិស្សនៅក្នុងបន្ទប់ពិសោធន៍ហ្នឹងជាមានការទុកសិស្សនៅក្នុងហ្នឹងដោយអត់មានយើងបើសិនយើងត្រូវការអីទៅយកអីនៅបន្ទប់ផ្សេងឬទៅចេញក្រៅគួរតែប្រាប់ឲ្យសិស្សទៅយកអីយើងជំនួសយើងជាជាងទុកឲ្យសិស្សនៅក្នុងហ្នឹងកាលយើងអត់នៅកាលណាសិស្សធ្វើអីមួយដែលគ្រោះថ្នាក់ដល់សិស្សខ្លួនឯងហ្នឹងយើងនៅប្រទេសគាត់ក៏មានការត្រួតត្រូវខ្ពស់សម្រាប់គ្រូនឹងអញ្ចឹងណាអញ្ចឹងយើងដើម្បីជៀសវាងការគ្រោះថ្នាក់ខាងអីណាមួយដល់សិស្សកុំទុកសិស្សនៅក្នុងទុកពិសោធន៍ចោលដល់មានគ្រូសិស្សអាចធ្វើរឿងអីមួយដែលអាចធ្វើឲ្យសុខភាពរបស់គាត់នឹងមានបញ្ហាបាទ There's one piece of equipment that everybody needs in chemistry, is how to weigh something quickly. And this one is very suitable for 100 years ago. You need a digital scales that should be supplied. They are supplied to other schools. Electronic scale we have. A digital scales you should have. They have. Yeah, we have. Very good. Keep the digital scales next to that one. Don't use that one, use the digital one. Because you can do measurements in few seconds. អញ្ចឹងតាក់ទងនឹងសត្វគីមីអ្វីដែលយើងប្រើខ្ញុំគឺជីគេបាទចង់និយាយថាយើងវាស់បាទខ្លាំងហើយយើងខ្លាំងតែខ្លាំងហើយយើងចាំខ្លាំងបាទអញ្ចឹងយើងធ្វើអាហ្នឹងញឹកញាប់ឯនេះបាទក្រឹបបន្តិចតួចអង្គគិតរាវអីហ្នឹងអាហ្នឹងអត់អីប៉ុន្តែគាត់ខ្លាំងគាត់ចង់និយាយថាប្រភេទនោះគេប្រើ100ឆ្នាំហើយអញ្ចឹង500ឆ្នាំមុនណានេះគាត់ចេញអេឡិចត្រូនិកមានបើសិនជាខូចយើងអាចស្នើសុំថវិកាយ៉ាងម៉េចបន្តិចប្រើទៅសម្រាប់យើងប្រើ
ដល់តែមកណាដល់ណាក្រោយតែគ្រូចាដូចជាគ្រូពេលហាក់ទី ពេលហាក់ចង់បានជាងគេហើយជញ្ជីងទី2 ក្រៅអ្នកខ្លះបើយើង ពេលហាក់នឹងជញ្ជីងគឺត្រូវការជាងគេ តែអញ្ចឹងណាអញ្ចឹងសំខាន់ឥឡូវយើងមានឲ្យប្រើវាបាទចាប់តាមប្រើវារបស់គ្នា Now, between now and the end of December, we in VSO will do our best to help you. We want you to help each other, and we also want you today to tell us how we can help you. But first of all, the Ministry of Education have picked out 15 experiments that they want carried out in the chemistry lab. And we will carry these out. Some of them are nice and easy. For example, you remember the experiment of copper and copper inside it, copper sulfate. It's called electrolysis. One of the experiments, how to measure, how to prepare the gas nitrogen. There are 15. We will do all the 15 with you. You will be the students. I will direct it, but you will be writing down the data. You will be making the calculations like we would do in a classroom. Understand? We will do that. Can you stop for a while? ចឹងគាត់និយាយចោលទៅខ្ញុំបកប្រែទាំងអស់ហ្នឹងបកប្រែទាំងអស់ក៏ចាំបានទាំងអស់ដែរប៉ុន្តែអ្វីខ្ញុំសង្ខេបពួកខ្ញុំមកពីអង្គការ VSO អង្គការ VSO ហ្នឹងគឺជាអង្គការជាចំណែកមួយរួមចំណែកជាមួយក្រសួងអប់រំហើយជួយគាំទ្រទៅលើការអប់រំ STEM បាទហើយជួយជំរុញនិងគាំទ្រទៅលើការប្រើប្រតិបត្តិសាស្ត្រនិងសម្ភារៈសាស្ត្រដើម្បីឲ្យគ្រូតាមមុខជាសាស្ត្រហ្នឹងគាត់អាចជួយសិស្សប្រើប្រាស់សម្ភារៈសាស្ត្រហ្នឹងគាំទ្រលើការរៀនរបស់គាត់ឬក៏ការរៀនរបស់លោកគ្រូឲ្យសិស្សចូលរួមអនុវត្តឲ្យបានច្រើនតាមអាចធ្វើទៅបានអញ្ចឹងយើងនៅទីនេះរហូតបាទឲ្យពួកខ្ញុំមានការងារហ្នឹងចូលរួមជាមួយគម្រោងរបស់ក្រសួងអប់រំរហូតដល់ចុងឆ្នាំហ្នឹងខែ12អញ្ចឹងយើងនឹងត្រៀមខ្លួនក្នុងការជួយលោកគ្រូរហូតដល់ចុងខែ12ប៉ុន្តែទោះបីយ៉ាងណាក៏មិនគ្រប់គ្រាន់ដែរសំខាន់លោកគ្រូក៏អាចជួយគ្នាបានដែរជួយគ្នាទៅវិញទៅមកដែរខ្ញុំនិយាយអញ្ចឹងណាប៉ុន្តែអ្វីដែលលោកគ្រូអាចប្រាប់ជាគាត់អញ្ចឹងអាចប្រាប់គាត់ថាតើគាត់អាចជួយលោកគ្រូបានជួយឲ្យបានប្រកែកប្រាប់ពីលោកគ្រូដឹងហើយអញ្ចឹងណាអ្វីដែលជារឿងថ្មីដែលលោកគ្រូត្រូវការគាត់ជួយគឺយើងអាចប្រាប់គាត់បានអញ្ចឹងណាជាក្រសួងគឺមានការណែនាំយ៉ាងហោចណាស់ដោយមុខវិជ្ជាគីមីអញ្ចឹងគួរតែធ្វើពិសោធន៍តាមកម្រិតថ្នាក់ហ្នឹងយ៉ាងហោចណាស់ឲ្យបានប្រហែល5មេរៀន5ពិសោធន៍យ៉ាងហោចណាស់យ៉ាងហោចណាស់5ពិសោធន៍យ៉ាងហោចណាស់5ទេតែឲ្យតែយើងធ្វើមិនបានក្នុងមួយឆ្នាំសិក្សាបាទអត់អីអញ្ចឹងសំខាន់យើងដូររបៀបបរិញ្ញាយើងឲ្យទៅលក្ខណៈមានពិសោធន៍ហ្នឹងទៅយ៉ាងហោចណាស់3ឬក៏5តាមលទ្ធភាពមកយើងរៀបចំការវិភាគអញ្ចឹងទាំង15ពិសោធន៍ក្នុងសភៅណែនាំហ្នឹងនៅតាមថ្នាក់ទី10ទី11ទី12ហ្នឹងគឺយើងអាចមើលតើពិសោធន៍ណាមួយដែលយើងគិតថាយើងអត់ទាន់ច្បាស់ហើយគាត់ចង់ឲ្យគាត់ជួយយើងអាចប្រាប់គាត់បានឬក៏សម្ភារៈទាំងអស់ហ្នឹងសម្ភារៈថ្មីណាមួយដែលគ្រូគិតថាថ្មីហើយអត់ចេះប្រើយើងអាចសួរនាំគាត់បានដើម្បីគាត់ត្រៀមក្នុងការចង់ឲ្យជួយឡើងហើយគាត់នឹងជួយគ្រប់គ្រងទៅលើរឿងហ្នឹងអញ្ចឹងណាបាទ Yeah, please make it shorter so that I can translate. All right. Yeah.
just one example of an experiment we will be doing will be the reaction between metals and water and reactions with acid. គាត់កម្មលោ លោ ហៈ ហៈជាមួយនឹងទឹកហើយនឹងលោហៈមួយអាស៊ីត លោហៈមួយអាស៊ីតបាទអញ្ចឹងអ្វីដែលគាត់នឹងអាចបន្តជាឧទាហរណ៍ដល់គាត់ទៅហើយលោកគ្រូដឹងប៉ុន្តែគាត់អាចពិសោធន៍នឹងឲ្យមើលជាគំរូតាក់ទងនឹងបានជាគំរូបាទ We'd also like to know from you any other ways that we think we may be of help to you, if you could tell us now. អញ្ចឹងលោកគ្រូជួយប្រាប់គាត់វិញតើក្រៅពីហ្នឹងយើងត្រូវការគ្រប់គ្រងអីខ្លះទៀតពីគាត់ដើម្បីគាត់សូមបញ្ជាក់ចេះមានតែគាត់មួយក្នុងក្រុមការងារពួកខ្ញុំហ្នឹងមានគ្រប់គ្រងទៅលើការសិក្សាសាលាគុណធានហ្នឹងអញ្ចឹងមានដូចគាត់មាន5នាក់អញ្ចឹងបើសិនជាគាត់ទទួលបានការស្នើសុំណាមួយដែលគាត់យកទៅពិភាក្សាជាមួយក្រុមគាត់ថែមទៀតអញ្ចឹងពេលគាត់ចង់មកក្រោយយើងសន្មតថាប្រហែលជា4សប្តាហ៍ក្រោយយើងនឹងអាចមកសាលាលោកគ្រូម្ដងទៀតអញ្ចឹងគាត់នឹងអាចចូលទៅតាមដំណើរហ្នឹងគាត់នឹងរៀបចំជួយទៅតាមអ្វីដែលជាដំណើរការព្រោះសិនឲ្យគាត់ថាឥឡូវធ្វើនេះជួនកាលលោកគ្រូថាអាហ្នឹងចេះហើយអាហ្នឹងអត់ត្រូវការហ្មងមកជួយអញ្ចឹងអត់ត្រូវតម្រូវការអញ្ចឹងវាអត់ត្រូវមានប្រយោជន៍អញ្ចឹងណាតែលោកគ្រូអាចប្រាប់គាត់ថាតើត្រូវការអីហើយគាត់មកគឺត្រូវតម្រូវការយើង cho nó cũng xong chưa mà trong sân thì cho đến khi chẳng có một năm nào mà sân hai cái xây sửa trên không ở cặp đôi thì cũng nằm trong bài sân sửa cái cho bạn đất đây nó chạm qua mình mê đi rồi nó chụp lên xem mai vậy mình chạm qua đấy trong ao stroke và xếp stroke chết pol đây còn dây nữa trên mà xin này đây con chui mấy đồng bay ba mà xin này đưa vào mấy đấy can chui bu quát từ bình trai cái tiền mình lên chia xong đẹp tiền chia xong đẹp tiền ấy trong cái trang tha của tẹt tô mình xong và đẹp một tháng rồi tẹt tô mùi nên trong ca nghe có một số cái nhìn thằng cái trong hai mà tha xong và đẹp hơn đó lực của tôi ba năm này cái năm nói là ai được tôi ba được hai tiền là bay xoay to và mình nấu ca chứ và chia mà sơn chia xong đẹp từ cái số cái nhìn trong thằng cái control ở đây thành phố smile xong ta giờ lại tới thì lại to vậy mà đấy con là tí ní con cảm thấy chất búa đây con mềm mau bây giờ cái kia phải nấu đây con chỉ nè smile chất ra bom sau con này con chuột tay không tay kia nó con trong con trai lên chỉ mùi nâng ở bên đây chưa Two things. If the air is full of smells, open the doors and the fans and the smells will go after a while. On smells, yeah watch this. it's so dangerous Never bring your nose near them. Never do this. Anything else? anh đi con đi hóng quý và sơn chỉ dương trong hình club đấy bây giờ mình tự vô bỏ hình thì mỗi tháng dương ai tôi còn mấy ngàn chỉ khi vui ok lỡ dương viên phê tổng ra thì thứ nhất thì hay có kiếm chim
ចឹងលោកគ្រូយើងមានពេលតែ15នាទីទៀតទេចឹងគាត់ចង់សង្ខេបឬក៏សំយោគអ្វីដែលជាអ្វីដែលគាត់ចង់និយាយទៅកាន់លោកគ្រូសម្រាប់ថ្នាក់បន្ទប់ទី2បាទបន្ទប់ទី2មុននឹងគាត់រៀបចំផែនការមកម្ដងទៀតនៅ4សប្តាហ៍ក្រោយអញ្ចឹងណាចឹងគាត់ចង់មកសេចក្តីសរុបចុងក្រោយនេះ We will hope to be back here in 4 weeks. Yes. And the main work will be showing everybody here how to do the 15 main experiments. But you yourselves in the next 4 weeks can be doing the following. Use this lab as often as you can. If anybody here does not know how to use some chemicals or machinery or glassware, ask somebody who does. Just on glassware could I mention. If this is a piece of glass, don't do this with a cork. Push it. It's dangerous. Put some oil or something in the cork and do it slowly. Important. Next, have labels on the wall, like acids, like metals, like mixtures, separations, metals, so that teachers will know where the equipment is. Can I explain? Oh yeah. ជាសង្ខេបគាត់នឹងមកក្នុងសប្តាហ៍ក្នុង4សប្តាហ៍ទៀតហើយ4សប្តាហ៍ទៀតដែលគាត់មកគាត់នឹងផ្ដោតសំខាន់ទៅលើការពិសោធន៍ទាំង15ពិសោធន៍ដែលតាមការណែនាំរបស់ក្រសួងអប់រំយ៉ាងហោចណាស់យើងធ្វើបាន15ហ្នឹងប៉ុន្តែធ្វើលើសពីហ្នឹងទៅភាសាហើយគាត់ក៏នឹងអាចបង្ហាញនៅក្នុងគ្រូតាក់ទងនឹងការធ្វើកិច្ចតែងការបង្រៀនបាយពិសោធន៍ហ្នឹងដើម្បីលោកគ្រូអាចយកទៅអនុវត្តជាមួយសិស្សអញ្ចឹងណាប៉ុន្តែមុននឹងមកអានេះអ្វីគាត់ថាគាត់នឹងមកធ្វើអីតែកំឡុងពេល4សប្តាហ៍តែលោកគ្រូនឹងធ្វើអីតែបាទតាមមានទៅចាំគាត់មកបាទលោកគ្រូនឹងធ្វើទេក្នុងកំឡុងពេល4សប្តាហ៍ហ្នឹងគាត់ស្នើសុំឲ្យអ្វីដែលគាត់បានទៅចេញពីដើមហ្នឹងគឺបិទផ្លាករៀបចំសម្ភារៈទាំងអស់ហ្នឹងទៅតាមក្រុមនៃគេឧបករណ៍អញ្ចឹងបាទតែយើងនិយាយពីដើម8ជំនួយធំហ្នឹងបិទវាទៅរៀបចំវាឲ្យតាមក្រុមហ្នឹងទៅវាស្រួលយើងទៅលោកពេលយើងប្រើវិស័យយើងទៅលោកទី2បិទអាហ្នឹងហើយក្នុង4សប្តាហ៍អាចគ្រប់គ្រាន់ទេគ្រប់គ្រាន់ទេអញ្ចឹងគ្រូគាត់ប្រធានក្រុមចែកទេគាត់នឹងជួយសម្របខ្លួននឹងបរិយាកាសដីនៅការប្រកួតនេះគាត់នឹងជួយគ្រប់គ្រងទី2គាត់ថាមានបន្ទុកពិសោធន៍ហើយមានសម្ភារៈពិសោធន៍ហើយរៀបចំណាត់ថ្នាក់ចឹងហើយប្រើវាបាទអត់ត្រូវចាំទៀតទេអត់ត្រូវចាំថាពេលណាទៅប្រើគឺប្រើវាហ្មងគឺរៀបចំការពារឲ្យសិស្សចូលពិសោធន៍រៀនតាមមេរៀនតាមការពារយើងហ្នឹងហើយមានការពារអីគឺចាប់ផ្ដើមប្រើសម្ភារៈទាំងហ្នឹងបាទព្រោះក្រសួងតែងមកគឺសម្រាប់ឲ្យលោកគ្រូប្រើហើយបាទអញ្ចឹងបើសិនមានហើយយើងប្រើវាមកយើង style ទៅទៀតទាំងអស់ហ្នឹងបាទទី3ជួយគ្នាហមថាលោកគ្រូម្នាក់ចែកប៉ុណ្ណឹងតែបើសិនលោកគ្រូចែកលេខចំណេះដឹងរបស់គ្នាហ្នឹងទៅគ្នាទៅវិញទៅមកចំណេះដឹងហ្នឹងគឺនឹងវិវត្តច្រើនកាន់តែប្រសើរទៅក្នុងការរៀនសូត្រជាមួយគ្នាទោះបីយើងជាគ្រូដែលបានចេញបរិញ្ញាបត្រឧទាហរណ៍យូរហើយក៏យើងត្រូវការអភិវឌ្ឍសមត្ថភាពយើងបន្ថែមដែរអញ្ចឹងបាទអញ្ចឹងការជួយគ្នាហ្នឹងគឺជាវប្បធម៌មួយល្អមែនទែនដែលបើយើងនិយាយការអភិវឌ្ឍវិជ្ជាជីវៈជាប្រចាំនៅសាលារៀននៅវិទ្យាល័យគាត់អញ្ចឹងគឺគេមានវប្បធម៌មួយក្នុងការជួយគ្នាបាទរៀនក្រុមនឹងជួយចែកអញ្ចឹងមាន3
8 ចំណុចដែលលោកគ្រូជាការស្នើសុំការធ្វើមុននឹងយើងជួបគ្នាម្ដងទៀតបាទ One last thing I forgot. Any dangerous chemicals, keep them in the teacher's desk. Now, this desk should have a lock. If you can get a lock, yeah, here. I would even have hydrochloric acid in here. Things like sodium, metal, lithium, those out in the teacher's desk. That's why do not leave this lab with students alone. If they come in here and take this out, a lot of trouble. បាទចំណុចសំខាន់មួយចុងក្រោយគឺដោយសារទីមីមានសម្ភារៈដែលមានគ្រោះថ្នាក់បាទអាចបែបប្រកបគ្រោះថ្នាក់ដល់សិស្សបានបើយើងគិតถึงគោលការណ៍សុវត្ថិភាពសម្រាប់ប្រើប្រាស់បន្ទប់ពិសោធន៍ណាអញ្ចឹងចំណុចដែលគាត់ចង់បញ្ជាក់នេះសម្ភារៈឬក៏សារធាតុណាដែលគ្រោះថ្នាក់ដែលអាចបង្កមានគ្រោះថ្នាក់ដល់សិស្សកុំទុកនៅកន្លែងដែលមានចាក់សោទុកនៅអានេះគេហៅទុករបស់គ្រូណាហើយមានសោចាក់បាទมันអាចឲ្យសិស្សគាត់យកទៅប្រើដោយឯកឯងបានទេអញ្ចឹងគ្រូត្រូវគ្រប់គ្រងដល់បានហើយជាពិសេសសពស្អីសារធាតុដែលបង្កគ្រោះថ្នាក់ហ្នឹងអញ្ចឹងជាលីជូមប៉ូតាស្យូមបាទខ្ញុំមិនដូចជារបស់ឯខ្លះវិញអាស៊ីតលីជូមសូយ៉ូមអីហ្នឹងបាទអញ្ចឹងយើងដឹងទេជានេះយើងដឹងថាសារធាតុអីវាអាចមានបង្កគ្រោះថ្នាក់យើងត្រូវទុកវាចាក់សោយបានជាមានបង្កការគ្រោះថ្នាក់ដល់សិស្សបាទ Just to say thank you for being so attentive and courteous. ទីខ្ញុំក្រោយគាត់សូមអរគុណដែលយកចិត្តទុកដាក់ឲ្យដល់ពេលវេលានឹងឲ្យគាត់បានចូលរួមចែករំលែកគាត់ណាហើយយើងនឹងជួបគ្នាពេលក្រោយប៉ុន្តែខ្ញុំជួបនេះមានសំណួរអីចុងក្រោយឬក៏ចំណាប់អារម្មណ៍អីចុងក្រោយមុនបងសូមបងនេះសូមបងខែនេះគាត់ទៅដល់ដល់ទៅបាទគឺខ្ញុំបាទខ្ញុំទីនេះទៅទៅយើងអត់មានឥឡូវខ្ញុំសុំចាំសុំគ្រូមើលនៅក្នុងបញ្ជីដែលទៅទីថ្មីហ្នឹងណាតាមមានអត់តាមមានគឺគាត់ថាខែណាហើយទៀតតែគឺចាំបាច់មានហើយដែលមានតែអត់មាននៅក្នុងបញ្ជីចឹងណាក៏មានហើយគេប្រើសម្រាប់តែយើងមានហើយដល់អត់មានទេសូមឲ្យមាននៅក្នុងបញ្ជីទៀតណាសម្រាប់ដែលត្រូវការមិនមាននៅក្នុងរបស់យើងក៏យើងត្រូវការយើងដាក់មករូបទាំងសម្រាប់ប្រើប្រាស់ប្រចាំថ្ងៃដែរយើងត្រូវការជួបត្រូវការស្អាតត្រូវការមានខ្សែជួបគ្រូសម្រាប់យើងជួបដៃជួបអីហ្នឹងសម្រាប់អត់មានសម្ពុះទេតែទេណាជាសម្រាប់ដើម្បីតម្រូវការយើងប្រើការងារប្រចាំថ្ងៃនេះយើងទៅបាក់អីមករៀបចំទៅឬក៏យើងចាំតុបតែងទៅទិញហើយរូបភាពទីពីរឲ្យគ្រូគាត់សិស្សគាត់ត្រូវការសម្រាប់ដើម្បីគាត់តុបតែងទៅគេតែយកមកគេថាអូទីពីរអត់បាច់ដាក់ក៏បានទីមកអត់ទៅគ្រូយើងមានដាក់រូបមន្តទីពីរយើងមានដាក់ហើយរូបភាពណាដែលពាក់ព័ន្ធជាមួយនឹងអាទីពីររបស់យើងនឹងចេះយើងមាននៅក្នុងនោះអត់ហ៊ានគាត់ខ្លាចគ្រូជាវិញមានដែរអូនោះអត់ទេពួកเราយើងប្រាំងមានតែហ៊ានដាក់ហើយយើងទៅបញ្ជាយើងបាញ់ទេបាទទីស្នើសុំបាទទៅបាទទៅអញ្ចឹងមុននឹងយើងនេះយើងនឹងមាន Telegram ក្រុមមួយឡើងទេគាត់បានមានលេខទូរស័ព្ទរបស់ហើយនឹងមានជាក្រុមហើយយើងគូជាពីក្រុមតែទេយើងនឹងធ្វើការបន្តទៀតតាម Telegram សិស្សមានមួយខែទៀតអញ្ចឹងណាបាទអញ្ចឹងអរគុណច្រើនបាទអរគុណទីខ្ញុំសួរថាហើយបើយើងមាននេះហើយយើងមានថា LCD projector អត់ហ្នឹងហើយថានេះយើងត្រូវមានហ្នឹងពេលដែលយើងពិសោធន៍ទៅយើងដាក់ប្រចាំស្លាកូនសិស្សមើលទៅមិនមើលមានន័យថាពេលខ្លះជួយសម្រួលកម្លាំងលោកគ្រូអ្នកគ្រូចាគឺថាមិនបាច់ទៅបង្រៀនបង្ហាត់គាត់អីទេយើងអាចសុំឲ្យគាត់មើលជាខ្សែវីដេអូខ្លីមួយសិនដើម្បីពីគេពិសោធន៍ជាក់ស្ដែង
តោះមកមិនយើងនាំគាត់មកចូលបាទអនុវត្តខ្លួនឯងវាធូរកម្លាំងលោកគ្រូអ្នកគ្រូដែរចាំនិយាយហ្នឹងលោកគ្រូមែនទេបាទយើងក៏យើងមានអីល្អចាំចែករំលែកជាមួយនឹងពួកគាត់យើងនៅហ្នឹងឯងទីកន្លែងចឹងកន្លែងនេះគឺយើងទៅប្រើវាអត់មានគុំយកអាចស្បាយហើយចាំមិនដែរទៅអាកុំទៅហ្នឹងក៏នេះដែរបើខ្ញុំអីទៅមកតែកន្លងមកអីហ្នឹងវាយទីខ្ញុំមិនដែលមាននាំ ចាំមិនដែរទៀតទៅយើងជួបvớiគណៈក្រុមយើងថាតើគណៈក្រុមយើងត្រូវការពីគាត់ដើម្បីឡើងមានដំណើរការតែយើងដាក់លើសូឡាចឹងហ៎អានេះចេញអាហ្នឹងងាយ ចឹងនិយាយថាចន្ទ្រីអីឆាប់យល់ដូចខ្ញុំអីអត់ងាយយល់ទេនិយាយត្រង់ តែកន្លែងនេះក៏ស្នាចត់ង់ឲ្យផង